បាទសូមលំអរកាយនិងគោរពជំរាបសួរបងប្អូនពុកម៉ែមីងលោកយាយលោកតាទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ឆ្កួតធំលេខធំថ្ងៃនេះផងដែរបាទក៏បានធ្វើការរៀបចំនៅតម្រុយលេខ VIP បាទសម្រាប់ចែកជូនទៅកាន់បងប្អូនពុកម៉ែមីងទាំងអស់គ្នាបាទសន្តាកំសាន្តបាទសម្រាប់ថ្ងៃទី8ខែ11ឆ្នាំ2025ចឹងបងប្អូនទាំងអស់គ្នាបាទកុំភ្លេចជួយចុច share ចុច like ទាំងអស់គ្នាដើម្បីទទួលបាននូវវីដេអូថ្មីៗបាទនឹងទទួលបាននូវតម្រុយលេខធំជារៀងរាល់ថ្ងៃពី Channel ខ្ញុំបានចឹងបងប្អូនពុកម៉ែមីងយើងចូលទៅកាន់តម្រុយតែម្ដងបាទអញ្ចឹងសម្រាប់ថ្ងៃទី8ខែ11ឆ្នាំ2025នេះបាទសម្រាប់តម្រុយឆ្នោតយួនថ្មីសម្រាប់ម៉ោង10ម៉ោង1កន្លះបាទសម្រាប់ពុកម៉ែមីមីលីរតាទាំងអស់គ្នាបាទម៉ោង1កន្លះនេះគឺយើងមានលេខធំពីរគ្រាប់សម្រាប់ធ្វើការចែកជូនទៅកាន់បងប្អូនបាទដោយពុកម៉ែមីមីសូមធ្វើការលេខទាំងអស់គ្នាបាទគឺសូមពុកម៉ែមីយក801គុណអជាស្រ័យ701គុណនិង8បាទ93គុណបាទពីរគ្រាប់នេះអាចធ្វើការគុណលេខបានសម្រាប់ម៉ោង1កន្លះសម្រាប់ឆ្នោតយួនថ្មីបាទបាទហើយសម្រាប់ពុកម៉ែមីងបងប្អូនដែលចង់បានលេខ VIP សម្រាប់លេខធំម៉ោង4កន្លះបាទសម្រាប់ឆ្នោតជូនចាស់បាទគឺយើងមានលេខធំមួយគ្រាប់បាទចែកជូនទៅកាន់បងប្អូនយកទៅធ្វើការលេងគុណលេខបាទបងប្អូនគុណបានបាទគឺតម្រូវឲ្យគុណបាទគុណលេខគុណប៉ុស្តិ៍លេខទាំង4ប៉ុស្តិ៍ A B C D នឹងហើយសេវាគឺត្រឹមតែ120,000រៀលបាទតែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនដែលចង់បានលេខល្អយកទៅធ្វើការបុកបាទ A B C D សម្រាប់លេខធំមួយគ្រាប់ហ្នឹងបងប្អូនអាចធ្វើការ chat មកសុំបានបាទសម្រាប់ឆ្នោតយួនម៉ោង4កន្លះនេះតែម្ដងបាទគឺពុកម៉ែវិញនឹងទទួលបាននូវលេខល្អបាទមួយគ្រាប់យកទៅធ្វើការគុណលេខតែម្ដងបាទអញ្ចឹងសម្រាប់ម៉ោង6:35នាទីពេលល្ងាចបាទពុកម៉ែមីបងប្អូនសូមធ្វើការលេងគឺយក6អធិស្ឋានយក4 16គុណបាទ4 16គុណនិងមួយគ្រាប់ទៀតគឺពុកម៉ែមីសូមយក906គុណបាទអញ្ចឹងពីរគ្រាប់នេះបងប្អូនអាចធ្វើការលេងបានសម្រាប់ម៉ោង6:35ហើយសម្រាប់លោកយាយលោកតាបងប្អូនដែលចង់បានលេខធំមួយគ្រាប់បាទសម្រាប់ម៉ោង4កន្លះបងប្អូនអាចធ្វើការ chat ចូល page ដើម្បីយកលេខទៅលេងអ្នកគ្នាបានអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។